tinh năng năng sva kom da nang ton tang mơ rương da ban oi khiem dak mok lien lien ei lau ban lien jeung meul chom khnie ei lau ban lien jeung meul chom khnie ba susdey pe mot teang ok khnie sva kom kan channel robos khnyom injeung tkeng ni khnyom men mo chrieng te keu khnyom mok samrai rieng teang ok khnie ba tae ruong ni pot chi lo mo tiet ha nyei ampi damnao phsong preng da osa cha muoy da nang thvoe neak teang ok khnie nang mien ka phnyak phao chi khlang chpuos sach rieng nang graphic da osa cha robos vie dichneh kom oi neang nong wen chngai jeung chou mo da sach rieng robos jeung tae mdong pontae មុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងកុំភ្លេចជួយចុចsubscribe និងដាក់កណ្ដឹងមកអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតតាក់តិចដាក់ហីហីមនុស្សអក្រក់អញ្ចឹងរឿងរបស់យើងនឹងកើតឡើងបន្ទាប់ពីខ្សែភាពយន្តភាគមុនដែលមានចំណងជើងថា Journey into the Centers of the Earth ហើយចំពោះការផ្លាស់ប្ដូរតួដោយសារតែវាមានបញ្ហាទូទៅតាក់ទងនឹងការផលិតភាពយន្តអញ្ចឹងកន្លែងនេះខ្ញុំមិនអាចបញ្យល់ទាំងអស់គ្នាបានទេប៉ុន្តែទោះអីរបស់យើងគឺនៅតែជាស៊ីនដដែលបាទឥឡូវស៊ីនគាត់រៀងធំពេញកំឡោះហើយហើយក៏ចិត្តចេះមានស្នេហាដែរហើយឡូវមិនដឹងដោយសារមូលហេតុអីទេគាត់កំពុងតែជិះម៉ូតូគេចពីប៉ូលីសទៅលុងទុងតាំងពេញនោះទាំងអស់ចូលផ្ទះប្រជាជនចូលអីពេញនឹងចុងក្រោយបានធ្លាក់ទឹកហើយក៏ត្រូវ
ជួយស៊ីនចេញពីការចាប់ខ្លួនរបស់ប៉ូលីសម៉ាស៊ីនត្រូវបានចាប់ខ្លួនដោយសារតែមូលហេតុគាត់នឹងបានចូលទៅកន្លែងហាមឃាត់តាក់ទងនឹងផ្កាយរណបដែលជាមូលហេតុធ្វើឲ្យប៉ូលីសដេញតាមនេះបន្ទាប់ពីមកដល់ផ្ទះម្ដាយរបស់ស៊ីនបានសួរពីមូលហេតុថាមូលហេតុអ្វីបានជាកូនរបស់ខ្លួនចូលទៅកន្លែងផ្កាយរណបហាមឃាត់នោះប៉ុន្តែស៊ីនបែរជាមិនចង់ប្រាប់ហើយបាត់ទ្វារបន្ទប់ឬសូម្បីតែក្ដាំពេលមួយនឹងហាងក៏បានព្យាយាមចូលមកបន្ទប់របស់ស៊ីនហើយក៏ប្រទះឃើញថាស៊ីននឹងកំពុងតែធ្វើរឿងអ្វីចម្លែកដូចខ្លួនក៏បានសួរហើយស៊ីនក៏បានប្រាប់ថាខ្លួនចូលទៅកន្លែងនោះដើម្បីឲ្យមានសេវាខ្ពស់ដើម្បីទទួលបានសារដែលគាត់នឹងគិតថាគឺជាការផ្ញើមកដោយតារបស់គាត់ដែលបានបាត់ខ្លួនជាយូរយារណាស់មកហើយនោះដែលគាត់មានឈ្មោះថា Alexander Anderson ហាងក៏បានព្យាយាមជួយអានអសញ្ញាដែលបានផ្ញើមកនោះដោយសារតែគាត់នឹងខ្លប់ធ្វើជាទាហានដូច្នេះគាត់អាចអានពាក្យសម្ងាត់បានជាច្រើនប្រភេទហើយរឿងនេះអាចធ្វើឲ្យទំនាក់ទំនងរបស់គាត់រវាងស៊ីននឹងមានការល្អប្រសើរជាងមុនពាក្យសម្ងាត់នេះគឺជាអក្សររបស់ June Verne បាទជាអ្នកនិពន្ធដ៏ល្បីឈ្មោះម្នាក់ហើយពាក្យទាំងអស់នោះតាក់ទងនឹងកោះអាតកំបាំងមួយដែលធ្វើឲ្យស៊ីននឹងមានការភ្ញាក់ផ្អើលជាខ្លាំងហើយពាក្យសម្ងាត់ទាំងអស់នោះបាននាំឲ្យស៊ីននឹងស្វែងរកឃើញសិភៅ3ក្បាលដែលសិភៅទាំង3ក្បាលនោះគឺនិយាយអំពីកោះអាតកំបាំងមួយដូច្នេះហើយខ្លួនក៏បានឃើញផែនទីនៅសិភៅទាំង3នោះអញ្ចឹងបានន័យថាគ្រប់សភុទាំង3នោះវាមានផែនទី3ដូច្នេះហើយហែងក៏បានហៃផែនទីចេញពីសភុទាំង3នោះរួចហើយដាក់បន្ទប់លើគ្នាយកភ្លើងបញ្ចាំងពីក្រមទៅពួកគេដឹងទីតាំងពិសេសមួយដែលគឺជាកោះអាតកំបាំងនោះហើយក៏បង្ហាញទីតាំងកូអូដូណេរួចក៏ដឹងថាវានៅក្បែរប្រទេសប៉ូឡាវដោយមិនបង្អង់យូហែងក៏បានសុំម្ដាយរបស់ស៊ីនឹងនាំស៊ីនទៅកាន់ទីនោះព្រោះគាត់គិតថាបើកាលណាគាត់ទៅទីនោះគាត់នឹងអាចមានឱកាសស្និទ្ធស្នាលជាមួយនឹងស៊ីនម្ដាយរបស់ស៊ីនបាននិយាយថាតើរកធ្វើអ្វីបើតារបស់ស៊ីននឹងបានបោះបង់គ្រួសារចោលមិនខ្វល់ពីគ្រួសារឡើយតើតារកគាត់នឹងបានប្រយោជន៍អ្វីហើយតាក់ទងនឹងកោះអាតកំបាំងនោះទៀតតើវាមានមែនឬទេហែងក៏បានតបទៅវិញថាឲ្យស៊ីនធ្វើរឿងនេះចោះដើម្បីឲ្យគេអស់ចិត្តបន្ទាប់មកម្ដាយស៊ីនក៏បានអនុញ្ញាតបន្ទាប់មកហែងនិងស៊ីនក៏បានធ្វើដំណើរមកកាន់ប្រទេសអូឡាវពេលមកដល់ទីនោះពួកគេក៏បានជួបជាមួយនឹងអ្នកនាំអ្នកទេសចរដើមម្នាក់ដែលគាត់នឹងមានឈ្មោះថា Gabato ពួកគេមានការសាកស្ទើរយ៉ាងខ្លាំងដោយពួកគេនឹងឃើញយន្តហោះនឹងកញ្ចាស់ពេកព្រមនោះ Gabato ក៏បានណែនាំកូនស្រីរបស់ខ្លួនដែលមានឈ្មោះថា Kailani ដែលនាងពិតជាស្រស់ស្អាតមែនទែនបន្ទាប់មកស៊ីនរបស់យើងនឹងសាប់តែគិតក្នុងចិត្តថា Wow ស្រីស្អាតយន្តហោះកញ្ចាស់មិនក៏ហ៊ានជិះដែរតោះយើងពួកគេក៏បានបង្ហាញទីតាំងកូអូដូណេនោះបន្ទាប់មកនាងក៏បានបដិសេធបន្ទាប់ពីពិភាក្សាជាមួយឪពុករបស់នាងនាងក៏បានមកនិយាយថាបើចង់ទៅតំបន់នោះពួកលោកត្រូវតែថែមលុយពីពួកកន្លែងនោះគ្រោះថ្នាក់ណាស់បន្ទាប់មកស៊ីនក៏បានសម្រេចចិត្តផ្ដល់លុយបន្ថែមឲ្យនាងហើយក៏បានឡើងជិះយន្តហោះដល់កញ្ចាស់នោះជិះមិនទាន់បានប្រមាណផងយន្តហោះខ្ទុះភីងភោងបាត់ទៅហើយបន្ទាប់មកពួកគេក៏បានធ្វើដំណើរមកឆ្ងាយបន្តិចស្រាប់តែប្រជួរប្រទះនឹងព្យុះដ៏ធំមួយដាបាតូដែលជាអ្នកបើកយន្តហោះនោះគាត់បាននិយាយថាធ្វើម៉េចទៅយន្តហោះបញ្ជាលែងបានហើយវាលែងស្ដាប់បញ្ជាខ្ញុំហើយធ្វើម៉េចស៊ីនក៏បានសាយប្រាប់ថាកុំខ្លាចជិះចូលទៅក្នុងព្យុះនឹងទៅព្រោះក្នុងសិភៅគេបានប្រាប់ឲ្យយើងធ្វើបែបនេះខែឡានីនាងក៏បានស្រែកទៅមួយទំហឹងថាហៀបែបនេះស្គួតគ្មានថ្ងៃជីនេះជុះធំជាងយន្តហោះហងឲ្យជិះចូលមកទៅចង់ងាប់ងាប់តែឯងទៅប៉ាបកខ້ອຍវិញប៉ារីឯកាបូតូរបស់យើងវិញក៏មិនអាចបកក្រោយបានទេដោយសារតែយន្តហោះនឹងរងរបួសយ៉ាងធ្ងន់រួចពួកគេក៏បានហោះចូលទៅក្នុងព្យុះនោះដែលម្នាក់នឹងធ្វើសកម្មភាព slow motion ពិតជាល្អសាច់មែនទែនចូលមួយសន្ទុះស្រាប់តែងងឹតឈ្លប់ហើយបន្ទាប់មកពួកគេក៏បានភ្ញាក់ឡើងហើយស្ថិតនៅលើកោះមួយរីឯកាបូតូរបស់យើងស្រាប់តែបាក់ជើងឬគាត់ស្រែកថាយើងបាក់ជើងហើយជួយផងបាក់ជើងហើយបាក់ជើងស្អីប៉ានៅវើកជើងបានសោះហ្នឹងរុយស៊ីនក៏បានប្រទះឃើញរុនដ៏ធំមួយហើយក៏បានចូលតាមរោងភ្នំនោះហើយមកចូលដល់រោងភ្នំនោះពួកគេក៏បានប្រទះឃើញទិដ្ឋភាពដ៏អស្ចារ្យមួយផ្សេងទៀតដែលត្រូវបានគេស្គាល់ថា Mysterious Island ចឹងនៅទីនោះវាពិតជាមានលក្ខណៈពិសេសមែនទែនដោយសត្វតូចទៅជាសត្វធំសត្វធំទៅជាសត្វតូច
ើលចុះសត្វដំរីប៉ប៉ិនឆ្មារីឯមេអំបៅប៉ប៉ិនឡានដំបូងពួកគេគិតថាមិនចង់បន្តទៅខាងមុខទៀតទេប៉ុន្តែដល់អស់ជម្រើសខ្លួនទៅតែទៅរកតារបស់ស៊ីនព្រោះតារបស់ស៊ីននឹងអាចនឹងផ្ញើសារឲ្យគេមកជួយពួកគេបានដោយស៊ីនប្រទះឃើញផ្សែងចេញមកពីកន្លែងមួយនោះខ្លួនគិតថាទីនោះប្រកបជាមានមនុស្សរស់នៅដែលអាចជាតារបស់ខ្លួនរួចហើយពួកគេក៏បានធ្វើដំណើរតាមរកផ្សែងនោះឥឡូវនេះពួកគេបានដើរមកដល់កន្លែងមួយនៅទីនោះពួកគេបានដឹងថាវាគឺជាសុតរបស់សត្វល្មូនយក្សកាបាតូក៏បានសើចថាអូទៅខ្លាចអីទេខ្វាយកំតិចពងពី3យកមកធ្វើម្ហូបទៅខែលានីនាងតបទាំងភ័យថាពងធំចឹងមេវាប្រកាសជាធំជាងពងនឹងឯងប៉ាប៉ែងនិយាយអីចឹងមួយសន្ទុះក្រោយមកពួកគេក៏បានឃើញថាតាមពិតទៅមេរបស់ពងនេះគឺជាសត្វបង្គួយយក្សហើយស៊ីនក៏បានប្រាប់ថាពួកយើងនឹងត្រូវតែធ្វើដំណើរឲ្យស្ងប់ស្ងាត់ហើយប្រយ័ត្នបំផុតពីព្រោះអំបូរសត្វបង្គួយនេះវាពូកែហិតក្លិននិងពូកែស្ដាប់សំឡេងដូចគ្នាកាលបើតូក៏បាននិយាយថាងាប់អើយឃ្លៀកខ្ញុំឆ្អេះបែបនេះសត្វនឹងហិតយ៉ាងណាក៏វានៅតែហិតបានដែរព្រោះអត់ទេខ្ញុំមើលលើកនេះបង្គួយចិត្តអាក្រក់បន្តមកពួកគេក៏បានព្យាយាមធ្វើដំណើរយ៉ាងប្រុងប្រយ័ត្នបំផុតពេលនោះកាបាតូរបស់យើងនឹងសាប់តែធ្លាក់ចូលទៅក្នុងស៊ុតមួយនិយាយទៅគឺគាត់នឹងសួយជាងគេតែម្ដងបន្តពីធ្លាក់ចូលទៅក្នុងស៊ុតនោះរួចគាត់ក៏បានឃើញកូនសត្វបង្គួយបណ្ដាធ្វើឲ្យគាត់នឹងភ័យស្រែករត់ចេញមកដែលធ្វើឲ្យមេរបស់វានឹងភ្ញាក់ដោយមិនបង្អង់យូរពួកគេក៏បានធ្វើការរត់មិនមើលក្រោយឡើយប៉ុន្តែសត្វបង្គួយនោះពិតជារត់លឿនមែនទែនដូច្នេះហើយពួកគេក៏បាននាំគ្នារត់ចូលទៅក្នុងព្រៃពេលរត់ចូលឡើងក្នុងព្រៃនឹងកាបាតូនិងកូនសត្វរបស់ខ្លួននឹងក៏រត់មិនទាន់ដែរសត្វបង្គួយនឹងបង្ងងនឹងស៊ីប៉ុន្តែត្រូវបានស៊ីនឹងមកជួយទាន់ប៉ុន្តែដេញស៊ីទៀតជាចុងក្រោយសត្វបង្គួយនោះក៏បានធ្វើការដេញពួកគេនឹងមកដល់កន្លែងមួយដែលជាផ្លូវទាល់ទាំងអស់គ្នាហែងក៏បានប្រើកំដាប់ដៃញោមមាត់ដែលជាកំដាប់ដៃដ៏អស្ចារ្យរបស់ខ្លួននឹងដាល់ចំមាត់របស់សត្វបង្គួយនោះដោយសារតែនេះជាឱកាសចុងក្រោយប៉ុន្តែចៃដន្យអ្វីសត្វបង្គួយនឹងរត់តែខឹងខ្លាំងជាងមុនទៅទៀតហើយបំរុងនឹងស៊ីពួកគេទាំងរស់ពេលនោះសត្វតែមានអន្ទាក់របស់តារបស់ស៊ីនបាទដែលមានឈ្មោះថា Alexander នឹងបានទម្លាក់ឈើយ៉ាងធំមួយនឹងវាយចំសត្វនឹងរហូតដល់សន្លប់ពេលដួលនឹងដួលមកកិនកាបាតូរបស់យើងទៀតហើយបាទសួយម្ដងទៀតហើយគាត់នេះបន្ទាប់មកតារបស់ស៊ីននឹងបាននាំពួកគេមកស្នាក់នៅផ្ទះរបស់ខ្លួនតែគាត់នឹងជាអ្នកសាងសង់ឡើងដោយខ្លួនឯងហើយគាត់ក៏បាននិយាយថាបើចង់ផ្ញើសារឲ្យគេមកជួយនោះត្រូវតែចាំរយៈពេល2ទៅ3សប្ដាហ៍ទៀតហែងក៏បានសាយសួរថាដូច្នេះហើយតើធ្វើយ៉ាងណាទើបអាចចុះពីលើកោះនេះបានតារបស់ស៊ីនក៏បានតបទៅវិញថាកុំបារម្ភថ្ងៃស្អែកខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅកន្លែងមួយដ៏អស្ចារ្យលុះព្រឹកឡើងពួកគេក៏បានធ្វើដំណើរមកកាន់កន្លែងមួយដែលត្រូវបានគេស្គាល់ថាអាត់ឡង់តាសអញ្ចឹងពីអាត់ឡង់តាសនោះប្រហែលជាអ្នកទាំងអស់នេះត្រូវបានឮជាញឹកញាប់ហើយថាវានឹងគឺជាទឹកដីដ៏អស្ចារ្យនិងអាចកំបាំងបំផុតមួយដែលស្ថិតនៅក្រោមទឹកប៉ុន្តែហេតុអ្វីបានជាពេលនេះវានៅខាងលើទឹកទៅវិញតារបស់ស៊ីនក៏បានប្រាប់ថាតាមពិតទៅទឹកដីអាត់ឡង់តាសនេះវាចំណាយពេល70ឆ្នាំនៅលើគោកដូច្នេះ70ឆ្នាំក្រោយទៀតវានឹងធ្វើការលិចទៅក្នុងទឹកវិញដោយវាកើតឡើងតាក់ទងនឹងតិកតូនិកនៃផែនដីភ្លាមនោះហែងក៏បានឃើញថាទឹកសមុទ្របានឡើងមកដល់ទីនេះហើយដូច្នេះគាត់ក៏បានសន្និដ្ឋានថាមិនយូរទេត្រឹមតែ 2-3 ថ្ងៃទៀតប៉ុណ្ណោះទីនេះនឹងត្រូវបានលិចទាំងស្រុងអញ្ចឹងម្នាក់ម្នាក់ក៏បាននាំគ្នាភ័យព្រោះមិនដឹងធ្វើយ៉ាងម៉េចទេបើសិនជាសាងសង់ទូកដើម្បីជិះនឹងក៏មិនអាចរួចផុតពីព្យុះដ៏ធំនោះដែរភ្លាមនោះស៊ីនក៏បាននឹកឃើញដល់The Nautilus but the Nautilus ជាប្រភេទយានជំនិះដែលបើកក្រោមទឹកដ៏ធំមួយដែលវាជាកម្មសិទ្ធិរបស់ Captain Nemo ហើយនៅក្នុងសិភៅរបស់ Verne តាក់ទងនឹងរឿងនេះក៏បាននិយាយថាយានដែលបើកក្រោមទឹកនេះត្រូវបានលាក់ទុកនៅក្បែរកោះនេះឯងដូច្នេះហើយពួកគេត្រូវតែរកសិភៅកំណត់ហេតុរបស់លោក Nemo នឹងដែលស្ថិតនៅក្នុងភ្នូសពរបស់គាត់នោះឯងព្រោះសិភៅនោះអាចនឹងប្រាប់ពួកគេនៅទីតាំងអាចកំបាំងរបស់យានបើកក្រោមទឹកនោះបន្ទាប់មកអ្នកដែលត្រូវចូលទៅក្នុងនោះគឺជាខៃឡានីដែលនឹងបានលះបង់ដើម្បីទៅយកសិភៅនោះឲ្យបានដល់ជោគជ័យនៅពេលដែលយកមកនោះហើយលោកតា Alexander គាត់បានអានសិភៅនោះដែលវាសរសេរជាភាសាសំស្ក្រឹតហើយបានប្រាប់ថា The Nautilus នឹងគឺបានលាក់នៅខាងក្រោមរូងភ្នំមួយនៅខាងកោះម្ខាងទៀតដូច្នេះពួកគេត្រូវតែធ្វើដំណើរឆ្លងកាត់ The Heart of the Island បាទប៉ុន្តែ The Heart of the Island នឹងពិតជាមានគ្រោះថ្នាក់មែនទែនព្រោះវាសម្បូរទៅដោយសត្វចម្លែកផ្សេងៗជាច្រើនដូច្នេះពួកគេក៏បានចាប់ផ្ដើមធ្វើដំណើរដែលតម្រូវពួកគេនឹងឆ្លងកាត់ភ្នំជាច្រើននិងឆ្លងកាត់កន្លែងមានទេសភាពប្លែកៗនិងរុក្ខជាតិចម្លែកពេញនោះទាំងអស់ហើយក៏បានប្រទះឃើញស្រមោចយក្សទៀតផងដល់កន្លែងមួយនោះពួកគេក៏បានឃើញភ្នំភ្លើងផ្ទុះហើយកំឯនៃភ្នំភ្លើងនោះគឺបញ្ចេញជាមាសហើយម្នាក់ពិតជាចង់ទៅយកមាសមកពីទីនោះខ្លាំងណាស់ប៉ុន្តែត្រូវបានហែងខត់ពួកគេពីព្រោះពួកគេមិនមានពេលច្រើនទេនៅសល់តែមួយថ្ងៃពីរថ្ងៃទៀតប៉ុណ្ណោះនឹងលេចទីនេះទាំងស្រុងហើយដូច្នេះពួកគេត្រូវតែទៅដល់គោលដៅនោះឲ្យបានទាន់ពេលវេលាដូច្នេះពួកគេក៏បន្តដំណើរមកខាងមុខទៀតហើយនៅខាងមុខនោះពួកគេក៏បានប្រទះឃើញភ្នំមួយដ៏ខ្ពស់ហើយមិនដឹងឡើងយ៉ាងម៉េចទេដូច្នេះហើយតារបស់ស៊ីននឹងក៏បានឃើញល្បិចមួយគឺតម្រូវឲ្យពួកគេនឹងជិះសត្វខ្មុំយក្សដើម្បីហោះឆ្លងភ្នំនេះហើយធ្វើដំណើរទៅកាន់ខាងមុខបន្តទៀតខ្ញុំជាប់តែឃើញខ្មុំតូចតូចតិចចុះតម្រូវតែខ្មុំធំបែបនេះមិនដឹងជាវាតិចយើងបានកម្រិតណានោះទេប៉ុន្តែវាមិនមានគ្រោះថ្នាក់អ្វីឡើយចុះអ្នកទាំងអស់គ្នាវិញមាននរណាគេហ៊ានជិះសត្វខ្មុំនេះទេបើសិនជាក្នុងករណីដែលអ្នកទាំងអស់គ្នាជាប់នៅលើកោះនេះបើខ្ញុំគឺខ្ញុំហ៊ានជិះបើញ៉ៃយើងចូលមកដល់សេរីរបស់យើងបន្តទៀត
ឯពួកគេជីបានឆ្កែបន្តិចសັບតែកាបាដូរបស់យើងនឹងត្រូវបានចាប់អាចដាក់ទៀតហើយបាទប៉ះជាសួយទៀតហើយគាត់សួយប៉ុណ្ណឹងមកឈុំទេងុំគឺចាប់នឹងដេញខាំពួកគេតែម្ដងបណ្ដាលឲ្យពួកគេនេះមានការភ័យខ្លាចជាខ្លាំងនិយាយទៅសັດចាប់នឹងគឺដេញតែម្ដងបាទហើយហោះលឿនមែនទែនធ្វើឲ្យពួកគេនេះមានការភ័យខ្លាចជាខ្លាំងបន្ទាប់មកហាងនឹងលោកតារបស់ស៊ីនឹងបានបង្កើតជាល្បិចមួយធ្វើឲ្យសັດចាប់ទាំងពីរនឹងហោះបុកគ្នាសន្លប់ហើយបានធ្វើឲ្យពួកគេទាំង3នាក់នឹងរួចខ្លួនរីឯស៊ីននិងខៃឡានីនឹងនាងមិនតបបានរួចខ្លួនទេសັບតែនាងធ្លាក់ចុះពីលើខ្មុំនោះតែត្រូវបានស៊ីនរបស់យើងនឹងជួយតន់ដែលតាំងឈុននេះបានធ្វើឲ្យខៃឡានីរបស់យើងលងស្នេហ៍ទៅលើស៊ីនហើយបាទជោគជ័យស៊ីនក៏បានទម្លាក់ខៃឡានីចុះរួចខ្លួនក៏បានបញ្ឆោតឲ្យសັດចាប់នោះជាប់អន្ទាក់ពីងពីងហើយក៏ទទួលបានជោគជ័យទាំងអស់គ្នាតែរៀងខ្នក់ចិត្តបន្តិចពីព្រោះស៊ីនរបស់យើងនឹងបានថ្លោះជើងទៅហើយឥឡូវនេះដល់ពេលយប់សម្រាប់ក្រុមគ្រួសាររបស់ពួកគេនឹងហាក់ដូចជាសាសនានឹងគ្នាវិញហើយជាពិសេសស៊ីនរបស់យើងដូចជាមានការពេញចិត្តទៅលើហាងដែលត្រូវជាឪពុកចុងរបស់ខ្លួននោះហើយរីឯការបន្តរបស់យើងនឹងបានសម្ដែងថាគាត់នឹងចង់ឲ្យកូនស្រីរបស់គាត់នឹងអាចទៅរៀននៅសាកលវិទ្យាល័យបាននឹងគេដោយគាត់បានសន្យាជាមួយនាងយ៉ាងមោះមុតលុះព្រឹកឡើងសັບតែបាត់ឪពុករបស់ខៃឡានីហើយនាងក៏ដឹងថាតាមពិតទៅឪពុករបស់នាងគឺបានទៅយកដុំមាសដើម្បីយកទៅលក់ឲ្យនាងនឹងធ្វើការបន្តការសិក្សានៅសាកលវិទ្យាល័យបានបន្តទៀតដូច្នេះនាងហើយនឹងតារបស់ស៊ីនឹងសម្រេចចិត្តទៅរកឪពុករបស់នាងរីឯហាងនឹងស៊ីនវិញព្យាយាមធ្វើយ៉ាងណាទៅរកអានដតតលេសឲ្យបានលឿនហើយមកជួបពួកគេនៅឆ្នេរសមុទ្ររីឯកាបាតូរបស់យើងវិញបានធ្លាក់មកចំកន្លែងមួយឬក៏ប្រទះឃើញដុំមាសមួយដុំហើយសប្បាយចិត្តជាខ្លាំងឥឡូវនេះយើងកាត់មកដល់ស៊ីនហើយនឹងហាងវិញដែលពួកគាត់នឹងបានព្យាយាមហក់ចូលទៅក្នុងទឹកដើម្បីទៅយកដតតលេសនឹងឲ្យបានជោគជ័យគិតមកដល់កាបាតូរបស់យើងជីកមួយថ្ងៃហើយសັບតែជីកចុះជីកឡើងដុំមាសនឹងគឺប្រពន្ធណាណៃធំជាងខ្លួនរបស់គាត់ទៅទៀតដូច្នេះហើយគាត់មិនអាចយកវាទៅបានរួចនោះទេបន្ទាប់មកកូនសិស្សរបស់គាត់ក៏មកទាត់ហើយមកប្រាប់ថានាងមិនសំខាន់លើរឿងនោះឡើយសំខាន់ឲ្យតែគ្រួសាររបស់យើងបានជួបជុំគ្នានោះយើងនឹងទទួលបានសេចក្តីសុខសុភមង្គលហើយមិនចាំបាច់ដុំមាសនេះទេរួចពួកគេក៏បានធ្វើការត្រឡប់មកវិញដើម្បីទៅជួបគ្នានៅកន្លែងដែលបានកំណត់នោះរីឯហេននឹងស៊ីវិញក៏បានហក់ចូលមកក្នុងសមុទ្រហើយសັບតែបង្ហាញឲ្យឃើញត្រីឆ្លាមហើយខ្ញុំស្មានតែត្រីឆ្លាមនឹងធំប៉ុណ្ណឹងអាចមងរួចហើយពួកគេបានហែលចូលទៅជ្រៅបន្តិចក៏ប្រទះឃើញ The Nautilus បាទពិតជាមានរឿងអស្ចារ្យមែនទែនហើយពួកគេទាំងពីរក៏បានព្យាយាមចូលទៅក្នុងនោះក្នុងកំឡុងពេលនៃការព្យាយាមចូលទៅក្នុងយានក្រោមទឹកនោះសັບតែមានអន្ទង់អគ្គិសនីដ៏ធំមួយបានធ្វើការវាយប្រហារមកលើពួកគេប៉ុន្តែមិនមែនជាបញ្ហាអ្វីឡើយពួកគេក៏បានចូលទៅក្នុងនាវានោះបានជោគជ័យរីឯក្រុមរបស់លោកតា Alexander វិញបានមកដល់ច្រាំងដូចគ្នារីឯនៅកណ្ដាលកោះវិញកំពុងតែមានបញ្ហាបន្ទុះភ្នំភ្លើងយ៉ាងអស្ចារ្យដែលបណ្ដាលឲ្យដីនឹងស្រុតចូលទៅក្រោមទឹកអញ្ចឹងទីទៀតកន្លែងនឹងត្រូវលិចចូលទៅក្នុងទឹកទាំងអស់ហើយរីឯហាងនឹងស៊ីនដែលនៅខាងក្រោមទឹកបានព្យាយាមបញ្ឆេះម៉ាស៊ីនប៉ុន្តែបញ្ឆេះមិនបានឡើយព្រោះពួកគេត្រូវការអគ្គិសនីបន្ថែមទៀតដើម្បីបញ្ឆេះម៉ាស៊ីនដោយជំរឿនរបស់ពួកគេគឺពួកគេត្រូវការអគ្គិសនីពីអន្ទង់អគ្គិសនីនោះដែលតម្រូវឲ្យហាងរបស់យើងបានចេញមកក្រៅនាវាក្រោមទឹកនោះរួចហើយក៏បានធ្វើការចាក់ទៅលើសັດអន្ទង់អគ្គិសនីនោះរួចក៏បញ្ជូនថាមពលអគ្គិសនីតាមរយៈខ្សែទៅកាន់ម៉ាស៊ីនហើយក៏បានបញ្ឆេះម៉ាស៊ីននោះដោយជោគជ័យរីឯអ្នកខាងលើវិញត្រូវបានបាក់ថ្មធ្លាក់ចូលមកក្នុងទឹកហើយពួកគេគិតថាបែបយើងជាឱកាសចុងក្រោយយើងហើយអោបគ្នាលាគ្នាមួយចោះប៉ុន្តែពេលនោះសັບតែនាវាមួយទឹកនោះបានហោះមកជួយពួកគេតាន់ពេលវេលាប៉ុន្តែមិនទាន់រួចខ្លួននោះទេពីព្រោះមានដុំថ្មយ៉ាងធំមួយបានធ្លាក់នៅខាងមុខពួកគេដូច្នេះហើយទូនីតិនេះត្រូវឲ្យមកកាន់កាបាតូរបស់យើងនឹងជាអ្នកបើកយាននេះម្ដងរីឯស៊ីនឹងជាអ្នកដាក់គ្រាប់មីស៊ីននឹងបាញ់គ្រាប់ថ្មនោះរួចក៏ទទួលបានជោគជ័យបាញ់ថ្មនោះរួចពួកគេក៏ជិះទម្លុះថ្មនឹងមកខាងក្រៅដោយសុវត្ថិភាពដូច្នេះមីស្ទ្រីសអៃឡែនរបស់យើងត្រូវបានលិចចូលទៅក្នុងទឹកទាំងស្រុងហើយក្រុមរបស់ពួកគេទទួលបានជោគជ័យហើយមានការសប្បាយរីករាយយំអបគ្នាពេញនោះទាំងអស់ឥឡូវនេះស៊ីនឹងឪពុកចុងរបស់ខ្លួននឹងចាប់ផ្ដើមមានទំនាក់ទំនងល្អនឹងគ្នាហើយរីឯស្នេហារបស់ខ្លួនក៏ទទួលបានជោគជ័យដូចគ្នាឥឡូវនេះចូលមកដល់6ខែក្រោយមកយើងឃើញថាខៃលានីលោកខៃទៅជាកូនប្រសារនៃក្រុមគ្រួសាររបស់ស៊ីនហើយរីឯឪពុករបស់ខៃលានីវិញដែលមានឈ្មោះថាកាបាតូរបស់យើងនឹងឥឡូវនេះគាត់ខ្លាចជាអ្នកបើកនាវាក្រោមទឹកនាំភ្ញៀវទេសចរទស្សនានៅក្នុងទឹករីឯតារបស់ស៊ីនវិញបានប្រគល់សៀវភៅមួយសម្រាប់កាដូថ្ងៃខួបកំណើតរបស់ស៊ីនដែលវាមានឈ្មោះថាដំណើរផ្សងព្រេងពីផែនដីទៅព្រះច័ន្ទហើយលោកតា Alexander របស់យើងក៏បានណែនាំថាតើយើងនឹងធ្វើដំណើរផ្សងព្រេងនេះដែរឬអត់អ្នកម្នាក់បាននាំគ្នាឈរញញឹមហើយធ្វើការភ្ញាក់ផ្អើលដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះហើយគេបាននិយាយថាគេមានថតរឿងតាក់ទងនឹង Adventure from Earth to the Moon នឹងដែរប៉ុន្តែយើងឃើញថាអត់ទាន់មានគេធ្វើការថតឡើយដូច្នេះមានតែចាំមើលទាំងអស់គ្នាថាវគ្គ3នឹងមាននៅពេលណាដូច្នេះវគ្គ2នេះគឺចាប់ត្រឹមតែប៉ុណ្ណេះតើអ្នកទាំងអស់គ្នាគិតថាវគ្គនេះយ៉ាងម៉េចដែរវាពិតជាមានការផ្សងព្រេងដ៏អស្ចារ្យមានដែរឬអត់សូមខមមិននៅខាងក្រោមម្នាក់មួយអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា